អានឹងវិធីស្រាយបើខ្ជិលចាំខ្ជិលចាំខ្ជិលអីនឹងទៅក្នុងចាំហ្មងក៏បានដែរ y ស្មើឬ x y ព្រីមស្មើនឹង1លើ2ឬ x y ស្មើឬអុយ y ព្រីមស្មើនឹងដូចព្រីមលើ2ឬអុយចឹងមកសួស្តីបងប្អូនទាំងអស់គ្នាតោះយើងមាន derivative បន្តទៀតថ្ងៃនេះយើងចូលដល់ភាគ3ហើយកាលពីភាគ1និងភាគ2កាលពីភាគ1យើងរៀនអំពី derivative x^n ភាគ2 derivative y^n ភាគ3យើងតាក់ទងជាមួយនឹងពួករឹសម្ដង derivative រឹស x ជាមួយនឹង derivative រឹស y តោះឥឡូវយើងមកមើលទាំងអស់គ្នាអញ្ចឹង derivative ពួករឹសនេះក៏អត់ប្រវាក់អីញ៉ៃច្រើនដែរឥឡូវគ្រូមានរូបមន្តហើយតំទៅគ្រូស្រាយមើលដែរតោះឥឡូវ y ស្មើរឹស x នាំឲ្យ y ព្រីមស្មើអីគេបើរូបមន្តហ្មងចង់ចាំក៏បានចាំនេះអានេះស្រាយអញ្ចឹងបើសិនជារៀងវា derivative y ស្មើរឹស x y ព្រីមស្មើនឹង1លើ2ឬ x បើសិនជាអុយវិញយើងដឹងស្រាប់ណាអុយមែនអុយវាអាច 2x 3x ឬក៏ 3x ដល់ 4 អញ្ចឹងណាហ្នឹងគេហៅតួអុយហីឲ្យតែមែន x វាជាប់តទៅមួយ x ដែរអញ្ចឹងណាអញ្ចឹង y ស្មើនឹងរឹសអុយនាំឲ្យ y ព្រីមឲ្យតែមានអុយគឺគេត្រូវយកតួអុយហ្នឹងយកមកព្រីមផងឃើញទេនេះអុយព្រីមលើ2ឬអុយតោះហេតុអីបាន derivative y ស្មើរឹស x ស្មើនឹង1លើ2ឬ x នេះគ្រូស្រាយមើលអញ្ចឹងណាតោះអញ្ចឹងរឹស x យើងអាចទៅសេវវាបានទៅជា x ស្រ័យគុណ1លើ2ហេតុអីបានសេវជាអញ្ចឹងនេះពួករឹសនេះអានេះមានន័យថាសន្ទុះ2តែកសិលេខ2ឯងណោះអញ្ចឹងរៀងវាយើងអាចទៅសេវនេះអាពួករឹសនេះឬទី m នៃ r ស្រ័យគុណ m អញ្ចឹងនេះអាភិយកអានៅក្នុងកសិលទៅជាភិយកអាសន្ទុះវានៅខាងក្រៅគេសេះទៅជាភាគបែអញ្ចឹងអានេះឬ x មានថា x ស្វ័យគុណ1លើ2នេះអានេះសន្ទុះវាលេខ2អញ្ចឹងណាអានេះអត្ថសេះអីគឺ x ស្វ័យគុណ1អញ្ចឹង x ស្វ័យគុណ1លើ2តោះមកទៅយើងដេរវេវាធម្មតាមកនេះធម្មតាដេរវេគឺយើងតម្លាក់ស្វ័យគុណចុះជាមួយនឹងស្វ័យគុណវាយកដកលេខ1ចាញ់អញ្ចឹង1លើ2បោះមកខាងមុខមកហើយស្វ័យគុណយកដកលេខ1ថាតទៀតឃើញបាន1លើ2តាអញ្ចឹង1លើ2ដក1ឃើញដក1លើ2ណោះតោះមកទៀតស្វ័យគុណវាអវិជ្ជមានសញ្ញាដកយើងរុញមកក្រោមអញ្ចឹងបាន x ស្វ័យគុណ1លើ2តោះមកទៀត x គុណ1លើ2យើងទៅសេវទៅជារឹសវិញអញ្ចឹងបាន1លើ2រឹសអញ្ចឹងទៅអាហ្នឹងវិធីស្រាយបើខ្ជិលចាំខ្ជិលចាំខ្ជិលអីនឹងទៅក្នុងចាំហ្មងក៏បានដែរ y ស្មើរឹស x y ព្រីមស្មើនឹង1លើ2រឹស x y ស្មើរឹសអុយ y ព្រីមស្មើនឹងដូចព្រីមលើ2រឹសអុយអញ្ចឹងមកតោះឥឡូវយើងមកធ្វើលំហាត់បន្តទៅទី1 y ស្មើនឹង x បូករឹស x ដក1តោះព្រីមវាតិចមកនោមឲ្យ y ព្រីមដេរវេទៅហាដេរវេ x ឃើញមែនដេរវេ x ឃើញ1ដេរវេនឹង x ឃើញមែនស្មើនឹង1លើ2ឬ x ដាក់យកបណ្ដោយទៅ1លើ2ឬ x ហាដេរវេ1ចេញមែនចេញ0អញ្ចឹង2ហ្នឹងយើងចង់សេប៉ុណ្ណឹងក៏បានយើងចង់ដំណើរភាគបែងវាក៏បានដែរប៉ុណ្ណឹងហើយហ្មងទៅចង់ដំណើរភាគបែងក៏បានចង់អត់ក៏បានតោះឥឡូវចូលក្នុងទី2 y ស្មើនឹងឬ x ដក3 x + 1អញ្ចឹងឥឡូវចូលដល់ឬអុយនេះអាក្នុងនេះយូទូអុយមកឥឡូវព្រីមវាតិចមកអញ្ចឹងព្រីមវាដាក់សញ្ញាស្មើស្អាតតិចតាព្រីមវាមានន័យថាយើងនេះអុយព្រីមលើ2ឬអុយអញ្ចឹងទូអុយយើងគឺ x ដក3 x + 1យ៉ាងហី x ដក3 x + 1យើងយកមកព្រីមវាមកលើ2ឬអុយ2ឬអុយឬ x ដក3 x + 1អុយព្រីមលើ2ឬអុយហាអុយព្រីមមានន័យថាយើងដេរវេប៉ុណ្ណឹងមកឃើញបានហើយអាភិបែងទៅសេមកដដែលមកអញ្ចឹងដេរវេ x ក្រេបានប៉ុន្មានដក 3x ឃើញបានដេរវេ1ឃើញបានអញ្ចឹងដេរវេ x ក្រេបាន 2x ដេរវេដក 3x បានដក 3 ដេរវេ1បាន0អញ្ចឹងបាន 2x ដក 3លើ2ឬ x 2ឬ x ក្រេដក 3x + 1ហើយហើយឃើញទេចាំនឹកមុនក៏បានបើមិនចាំនឹកមុនទេធ្វើតាមស្រាយតាមចេះក៏បានដែរឥឡូវចូល homework homework អាចរៀនធ្វើទាំងអស់គ្នាបានเนาะអត់បាក់អីទេ homework y ស្មើនឹង2ឬ x ដក 3x យកជាស្វ័យគុណ4เนาะអញ្ចឹងអានេះវាចូលនឹកមុនរៀង y សគុណ n ណាតិចភ្លេចគ្រូកាត់ឲ្យតិចកន្លោភ្លេចនេះបាន n y prime y ស្វ័យគុណ n ដក1អញ្ចឹងដែរវាធម្មតាណាហើយនេះ y ស្មើនឹងឬ 3x + 1 + ជាមួយឬ x ដក1អញ្ចឹងអានេះឬអុយឬអុយធម្មតាមកអញ្ចឹងខមមិនចម្លើយមកផងធ្វើឲ្យចេញបានមកអញ្ចឹងណាអញ្ចឹងលំហាត់នេះស្រួលហើយថ្ងៃនេះយើងរៀនតែប៉ុណ្្នឹងបានហើយសរសេរកត់ចូលសរសេរចាំត្រូវមក
ta sẽ chúng lão sẽ ấy mà kết tới thật khơi mà đây mà chẳng á ta chẳng ăn vải chờ tới mày hiện đi xuống xuống nghe nghe vài vài chẳng hiện stress chờ đấy nó ta chẳng lấy cho post là vật startup chẳng cứ dân vật chậm chặt tiệm ta nặng tiệm pí lên một xíu cái nợ rút kim ý chỉ việc bớt sân cho post mình chờ nào đó mấy à cho chúng cho hiện màn hay là cứ dân vật tám và bán online chẳng tôi bán online chẳng ai giờ là được cái nợ tám khách cứ à cho chúng hiện màn từ ngọc này cho mọi tập bóng tôi biết sao vẫn nát cái dân à cái vật ban này cái dân vật từ lớn một thằng cứ được cái nợ và tại post post thật gặp tám vì này bớt là ban hiện trời đôi chia ca cho hiện ai ban hỏi ngay chia ca cho hiện công áo dư ở toàn mau hay thưa lòng hát đại khổ đại thưa cứ ao chặt được tao vì này giá cứ đăng tài hiện chạy hay hay cục son chuỗi nhân ca trong xe trang năng bao nhiêu á không phẳng hiện thám cứ đăng tài chạy bòn chỉ sẽ cứ bọn nó tự nhập pì dân thời phẳng hiện nào chạy cho bác thì dân chạy cho bác dân ai còn lòng dồn tài lo bà này hay tâm tới dân miêu miên sự mặt tập hiệp dân ai miên sự mặt thấy bị hiện nơi sờ cò bàn chẳng á na hay tụi bay lòng dồn hàm co xem xét cứ dân miên sự mặt thấy ai còn lòng mà này chẳng tự nhập pì chỉ sẽ cứ thơm mắt hiện nào chạy chạy đâu bay miên sự mặt tập hiệp bắt to nó sờ cò bà chừng chơi youtube nên đâu bị đau khởi bắt to tiệt lì.